គ្នាដោយក្នុងទស្សវត្ស50ទស្សវត្ស70 60និងទស្សវត្ស70ដែលពេលនោះមានការវាយគ្នាដែលមិនអាចប្រជាជនអាចរស់នៅតាមព្រំដែនបានឥឡូវប្រជាជនយើងកំពុងធ្វើស្រែចម្ការនិងរហូតទៅដល់មានសេវាកម្មផ្នែកទេសចរកាស៊ីណូនៅតាមតំបន់ព្រំដែនតើឲ្យពួកគាត់រត់សារជាថ្មីម្ដងទៀតឬឲ្យពួកគាត់រស់នៅសូម្បីតែបងប្អូនមួយចំនួនដែលចូលរួមបាតកម្មនៅឯប្រទេសក្រៅក៏មានបងប្អូនមួយចំនួនមានសាច់ញាតិបងប្អូននៅក្នុងប្រទេសហើយនៅគៀកខ្សែព្រំដែនតើឲ្យពួកគាត់រត់លូនសារជាថ្មីម្ដងទៀតបោះបង់ចោលផ្ទះសម្បែងដីធ្លីសារជាថ្មីម្ដងទៀតដោយសង្គ្រាមឆ្នាំ1970ដល់ឆ្នាំ1975និងពី75ដល់ឆ្នាំ1979យើងត្រូវប្រឹងប្រែងដោះបំផ្លាញចោលក្របមីននិងក្របបន្តទុះនៅតាមព្រំដែនដែលមានមនុស្សខ្លះបាននិយាយថាវាជាការភូតកុហកដែលមានដែលថានៅតំបន់ត្រីកោនេះគ្មានមីនគ្មានក្របបន្តទុះនេះជារឿងឆោតល្ងង់ដ៏អស្ចារ្យដែលពិបាកនឹងយល់ហើយនោះគឺលោកប្អូនជាមសុកតែម្ដងដែលនិយាយរឿងនេះលោកប្អូនបានដឹងទេថានៅក្នុងរយៈពេលនៃការទម្លាក់ក្របបែករបស់អាមេរិកគឺបានទម្លាក់ដំបូងបំផុតគឺនៅដាក់ដំនេះឯងតែម្ដងហើយបន្តទៅតំបន់ទាំងនោះគឺជាតំបន់ដែលទម្លាក់ដោយក្រប B52 ក្របណាប៉ាល់និងក្របបែកចង្កោមទៀតផងយើងធ្វើដោយមានការប្រុងប្រយ័ត្នសូម្បីតែធ្វើផ្លូវសពថ្ងៃនេះត្រូវធ្វើផ្លូវផ្លោនិងធ្វើនិងរាវមីនដោះមីននឹងក្របបន្តទុះផងតាមបណ្ដោយផ្លូវជាតិលេខ7ក្រន់តែព្រុពីព្រំដែនឡាវមកទល់នឹងខេត្តកោះចេះយើងត្រូវដោះមីននៅតាមក្បែរផ្លូវនិងកំលៀតចេញពីផ្លូវរហូតទៅដល់600ម៉ែត្រសងខាងយើងរកឃើញក្របមីននិងក្របបន្តផ្ទុះយ៉ាងច្រើននៅសម័យប៉ុលពតក៏បានដាក់ក្របមីនយ៉ាងច្រើនក្របបែកយ៉ាងច្រើននៅតាមព្រំដែនដូច្នេះមិនថាទៅនៅក្នុងព្រំដែនទេនៅតាមព្រំដែនទេនៅក្នុងទឹកដីខ្មែរយើងត្រូវចំណាយដើមទុនក្នុងការដោះមីនដែលនៅសេសសល់ការដ្ឋានមួយមួយនៃការបើកធ្វើផ្លូវធ្វើស្ពានសុទ្ធតែត្រូវរាមីនសូម្បីតែស្ពានអ្នកលឿងនៅពេលដែលជប៉ុនមកធ្វើស្ពានដែលលើកនេះយើងបានមុជទឹកដើម្បីយកក្របចេញពីទន្លេមេគង្គមុនពេលដែលជប៉ុនចាប់ផ្ដើមហើយក្នុងពេលដែលជប៉ុនចាប់ផ្ដើមយើងក៏ត្រូវតែដាក់ក្រុមអ្នកមុជទឹកដើម្បីស្វះស្វែងរកក្របមីនបន្តក្រៃលោកមានគ្រោះថ្នាក់ទៅដល់ការដ្ឋាននៃការកសាងស្ពានមួយនេះបងប្អូននៅក្នុងក្រុមរួបរួមដើម្បីជាតិទាំងឡាយខ្ញុំសូមអំពាវនាវសារជាថ្មីសូមបងប្អូនបោះបង់ចោលនៅគំនិតដែលទទួលយកនៅការញុះញង់ដ៏អាក្រក់ពីពួកអ្នកដែលចង់ផ្ដួលរំលំពាក្យដែលថាការផ្ដួលរំលំក្រៅប្រព័ន្ធដំណើរការប្រជាធិបតេយ្យវាស្មើនឹងការធ្វើរដ្ឋប្រហារមួយដូច្នេះរដ្ឋាភិបាលមិនអាចយោគយល់បានទេយើងត្រូវទៅធ្វើសកម្មភាពដើម្បីការពារនៅរាជរដ្ឋាភិបាលស្របច្បាប់ដែលប្រសូតចេញពីការបោះឆ្នោតទង្វើណាដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញ
យើងចាំបាច់ត្រូវតែចាត់វិធានការឲ្យស្របទៅតាមច្បាប់របស់ប្រទេសអ្នកប្រមាថខ្ញុំប្រមាថប្រជាជនរាប់លានអ្នកជាង17លានអ្នកនៅក្នុងប្រទេសអ្នកអាចប្រមាថប៉ុន្តែអ្នកក៏មិនត្រូវភ្លេចថាការប្រមាថរបស់អ្នកបានក្លាយទៅជាទណ្ឌកម្មសម្រាប់ពួកអ្នកទៅវិញទេខ្ញុំមិនបានកម្រើកកំហែងទេក៏ប៉ុន្តែខ្ញុំក្រន់តែរំលឹកអស់អ្នកទាំងឡាយផែនការបាតកម្មរបស់អស់លោកដែលប្រងនឹងផ្ដួលរំលំនឹងការអំពាវនាវឲ្យកម្លាំងប្រដាប់អាវុធបែកណុងមកដើម្បីផ្ដួលរាជរដ្ឋាភិបាលសូមបញ្ឈប់ទៅហើយអ្នកនៅក្នុងក្រុមទាំងឡាយនៅក្នុងទីនេះក៏លំអងឈប់ផងដែរហើយប្រសិនបើមានការចាប់ចងឬនាំខ្លួនចូលមកកាត់ទោសសូមទទួលយកទៅតាមយកថាកម្មរបស់អ្នកទៅចុះម៉ោងនេះពេលនេះក្រៅពីអ្នកដែលបានចាប់ខ្លួនរួចហើយអ្នកដែលមិនទាន់បានចាប់ខ្លួនយើងនឹងលើកលែងទោសលើកលែងឲ្យប្រសិនបើអ្នកទាំងនោះគឺដកខ្លួនចេញហើយឈប់ចូលរួមនៅក្នុងក្រុមរួមរួមគ្នាដើម្បីជាតិដែលគោលដៅធំបំផុតគឺសូមស្ដាប់សំឡេងនៅក្នុងនេះយើងបានថតទុកអស់ហើយយើងមាននៅក្នុងទូរស័ព្ទរបស់ខ្ញុំដែលខ្ញុំបាន forward ចេញទៅទុកនៅកន្លែងមួយផ្សេងហើយដែលអ្នកទាំងឡាយគឺมันអាច delete ចោលទាំងអស់បានទេមិនមែនមានតែខ្ញុំម្នាក់ទេគឺមន្ត្រីសមមានសមត្ថកិច្ចបាន forward យកទៅទុកសំឡេងរបស់ណាណាសំណេររបស់ណាណាគឺមានសាច់នៅក្នុងនេះសូមអ្នកទាំងអស់គ្នាត្រូវចងចាំថាអ្នកចង់ផ្ដួលរំលំរាជរដ្ឋាភិបាលក៏ប៉ុន្តែរាជរដ្ឋាភិបាលក៏មានកាតព្វកិច្ចដើម្បីការពារនៅរាជរដ្ឋាភិបាលស្របច្បាប់ដើម្បីរាជរដ្ឋាភិបាលនោះការពារប្រជាជនជាបន្តទៀតសូមឲ្យបងប្អូនកូនក្មួយទាំងឡាយទទួលយកនៅការស្ដាប់ការពន្យល់របស់ខ្ញុំហើយប្រសិនបើបងប្អូននៅតែមិនយល់បងប្អូនអាចដាក់ចេញជាសំណួរមកសម្រាប់ការបញ្ជាក់ប៉ុន្តែអ្វីដែលសំខាន់បងប្អូនត្រូវឆែកមើលឯកសារសម័យនេះមិនមែនជាសម័យដែលតម្រូវឲ្យបងប្អូនមកកាន់ក្រសួងពាណិជ្ជកម្មទេបងប្អូនបើកមើលនៅក្នុងគេហទំព័រនៃក្រសួងពាណិជ្ជកម្មបងប្អូនអាចឃើញនៅអ្វីៗគ្រប់យ៉ាងសេចក្តីថ្លែងការណ៍ទាំង11លើករបស់កិច្ចប្រជុំកំពូលមាននៅទីនោះហើយស្រេចកិច្ចព្រមព្រៀងនានាជំនួយស្មារតីនានាមាននៅទីនោះហើយស្រេចបងប្អូនកុំចាញ់បោកជាមួយពួកអ្នកដែលចង់បានអំណាចក្រៅប្រព័ន្ធប្រជាធិបតេយ្យនឹងក្រៅក្របខណ្ឌរដ្ឋធម្មនុញ្ញដែលនឹងទទួលយកនៅផលវិបាកដែលពិបាកប៉ាន់ស្មានបានសូមអរគុណសូមគោរពលាខ្ញុំសូមបន្ថែមសារនេះគឺជាសារដែលខ្ញុំផ្ញើជូនអ្នកដែលនៅក្នុងក្រុម Telegram ដែលមានឈ្មោះថារួមរួមដើម្បីជាតិហើយដល់ការពិមុននេះគឺមានឈ្មោះផ្សេងផ្សេងរហូតដល់ដំណាក់កាលចុងក្រោយនេះប្រើឈ្មោះត្រឹមរួមរួមដើម្បីជាតិហើយដែលមានគោលដៅផ្ដួលរំលំរាជរដ្ឋាភិបាលតាមរយៈកម្លាំងរាប់ទាំងកម្លាំងហិង្សាដែលប្រើប្រាស់ដោយមហាជននិងកងកម្លាំងប្រវត្តិដែលពួកគេបានញុះញង់ប្រើប្រាស់សូមអរគុណសាជាថ្មីម្ដងទៀត